បាទសូមជំរាបសួរអ្នកនេះថ្ងៃនេះយើងត្រៀមចេញធំពីរដល់អតិថិជនរបស់យើងនៅខេត្តសេនាយើងចេញទៅអតិថិជនរបស់យើងថ្មីមួយចាស់មួយនៅខាងក្រកោនេះគឺថ្មីបាទហើយនៅខាងបទីមានជ័យនេះគឺអតិថិជនចាស់បាទដែលគាត់ប្រើប្រហែលជាង2ខែបាទ2ខែជាងឥឡូវគាត់កំងមួយទៀតបាទអញ្ចឹងម្សិលមិញយើងអតិថិជនរបស់យើងខាងអូស្មាច់គាត់ពេញម្ដង2គាត់ប្រើរយៈពេល1ខែហើយឃើញញាស់ល្អគាត់តែមួយទៀតបាទឥឡូវខាងបទីមានជ័យអញ្ចឹងដែរមកខាងបទីមានជ័យយ៉ាងណាពណ៌ខៀវនេះគឺយើងទៅយកទៅខាងបទីមានជ័យគាត់ប្រើមួយទៀតដែរបាទអញ្ចឹងបើសិនជាបងប្អូនរបស់យើងអតិជនទាំងអស់ទាំងថ្មីទាំងចាស់ដែលគាត់កំពុងតែស្វែងរកជាមួយនឹងធំភ្ញាស់ទូភ្ញាស់ដែលភ្ញាស់បានត្រឹម100ពងចុះក្រោម50ពងចុះក្រោមអាចទៅតងកំងមកពីខាងកំពង់ឆ្នាំងជាមួយនឹងលេខខ្ញុំមានចំនួន2ខ្សែបាទគឺលេខ010 7397 96រួមជាមួយប្រព័ន្ធ012 076 23 04ក្រេ4បាទអញ្ចឹងធុងនេះជាប្រភេទធុងភ្ញាស់វីដៃស៊ីភ្លើងតិចញាស់ល្អបាទអញ្ចឹងខ្ញុំធានាគុណភាពជូនឲ្យវីដេអូខ្ញុំច្រើនអ្នកនាងអាចចូលមើលជាបន្តបន្តបានព្រោះខ្ញុំផ្ញើគ្រប់ទីកន្លែងគ្រប់ខេត្តបាទហើយអញ្ចឹងតែតងទៅនឹងបច្ចេកទេសរបស់យើងស៊ីភ្លើងតិចញាស់ល្អបាទអំពូលក្នុងរយៈពេល1ឆ្នាំខ្ញុំធានាឲ្យអត់តាន់ដាច់មួយគ្រាប់ទេបាទអញ្ចឹងយើងធានាអំពូលជូនឲ្យហើយស៊ីភ្លើងតិចអ្នកនាងចំណាយត្រឹមក្រោម3 4 5គីឡូ10គីឡូប៉ណ្ណឹងចុះបើសិនជាភ្លើងដាច់ញឹកឬក៏មិនសូវដាច់ញឹកបាទវាស៊ីតិចបំផុតតែម្ដងបាទហើយកង្ហារជប់ឡើងគឺមិនរំខានឆ្លងដល់យើងងូងាងទេគឺស្ងាត់ដល់ស្ងាត់អស់ណាយើងប្រើជាមួយនឹងកង្ហារ 12V ដុំ 12V ទូ sensor កម្ដៅអូតូផ្ដាច់ល្អវាមានប្រព័ន្ធឆ្លាតពេលណាដែលកម្ដៅកម្ដៅវាគ្រប់គឺវាដាច់ផ្ដាច់ប្រព័ន្ធដោយខ្លួនវាបាទអញ្ចឹងពេលណាវាផ្ដាច់គឺធម្មតាពេលណាវាផ្ដាច់កម្ដៅវាងុំភ្លើងយើងក៏អត់ស៊ីដែរព្រោះវាអត់បើកវាអត់បើកប្រព័ន្ធវាផងបាទអ្នកនេះប្រយ័ត្នមួយទៀតបើសិនអ្នកនេះកំពុងស្វែងរកជាមួយធុងភ្ញាស់ទូភ្ញាស់បាទគឺថាមានគេធ្វើលក់គេចម្លងពីយើងលក់ដែរស្រីស្រីគ្នាអ្នកនាងកុំច្រឡំណាព្រោះអីមានអ្នកធ្លាប់ទិញពីគេមកហើយថាទូខ្ញុំដល់ពេលឈ្លោះប្រកែកគ្នាដល់ពេលផ្ញើរូបមកឲ្យមើលមិនមែនជាទូខ្ញុំណាអញ្ចឹងយើងប្រយ័ត្នណាកុំឲ្យឃើញថាទូធូថ្លៃហើយខ្ញុំបច្ចុប្បន្នឃើញថាមានអ្នកធ្វើលក់ច្រើនអញ្ចឹងអ្នកនាងបើសិនអ្នកនាងដូចខ្ញុំបាននិយាយដែរណាបើសិនអ្នកនាងទិញខុសហើយយើងយកទៅហើយគឺបើទិញខុសហើយលក់ទៅវិញគ្មានអ្នកណាទិញយើងទេបាទសំខាន់យើងទិញមួយឲ្យប្រកបយកទៅប្រើប្រាស់បើសិនជាយើងប្រើប្រាស់កើតអ្វីដែលយើងចំណាយទៅនឹងគឺមិនខុសទេបាទយើងយកទៅប្រើប្រាស់កើតហើយអញ្ចឹងពេលណាដែលយើងកំពុងតែស្វែងរកជាមួយនឹងទូភ្ញាស់ធុងភ្ញាស់កុំឲ្យតែឃើញទូភ្ញាស់ភ្លាមចេះតែទិញព្រោះតែជនរបស់យើងដែលគាត់ទិញខុសគឺច្រើនទេមកខ្ញុំគាត់ថាទិញទូគេដល់ថ្នាក់100 120 150ក៏មានដែរទូស្នោបាទទូស្នោមានដល់150 100ដែរបាទអញ្ចឹងមិនធម្មតាហើយយកទៅអត់ញាស់បាទអត់ញាស់ហ្នឹងគឺបទពិសោធន៍របស់គាត់ហើយគាត់តែមកខ្ញុំគាត់ប្រាប់ថាដល់ពេលអត់ញាស់អញ្ចឹងមិនដឹងថាធ្វើយ៉ាងម៉េចសំបីតែទិញ150លក់វិញ20រៀលអត់មានណាទិញផងបាទអញ្ចឹងដូចខ្ញុំនិយាយយ៉ាងថាបើសិនតែយើងទិញទូភ្ញាស់ទិញធុងភ្ញាស់យើងយកទិញយកមកប្រើអញ្ចឹងយើងចំណាយលុយ50 60រៀលឬក៏80រៀលសំខាន់យើងយកមកប្រើកើតកុំឲ្យតែយើងទិញចំណាយច្រើនហើយយកមកប្រើកើតយើងយកទៅលក់ឲ្យអ្នកណាវិញក៏គ្មានអ្នកណាគេទិញដែរបច្ចុប្បន្នតែតងទៅនឹងទូភ្ញាស់មានទូភ្ញាស់តែអ្នកដែលគេចម្លងពីយើងអញ្ចឹងគេថាទូគេតម្លៃធូរថ្លៃញាស់ល្អហើយស៊ីភ្លើងតិចត្រឹម$30តែម្ដងបាទអញ្ចឹងអ្នកនាងកុំច្រឡំថាមើលវីដេអូហើយទេមកធម្មតាមើលវីដេអូគេឃើញទូអត់ស្អាតដល់ពេលទេមកខ្ញុំថាទូហ្នឹងកែលក់តម្លៃ$30តែមិនដល់ពេលទេមកលក់ថ្លៃម៉េះបាទអញ្ចឹងទូតម្លៃ$30ផ្សេងអ្នកនាងឃើញវីដេអូគេ$30អ្នកនាងទេទៅគេតែម្ដងកុំឲ្យទេមកខ្ញុំបាទអញ្ចឹងទូខ្ញុំអត់មានតម្លៃ$30លក់ជូនទេបាទអញ្ចឹងឥឡូវយើងសរុបមកវិញបើសិនជាអ្នកនាងកំពុងតែស្វែងរកជាមួយនឹងបច្ចេកទេសទូភ្ញាស់ផ្សេងផ្សេងនោះអាចទៅតងកំងបានពីកំពង់ឆ្នាំងជាមួយនឹងលេខខ្ញុំមានចំនួន2ខ្សែហ្នឹងគឺ010 7397 96 06 07 03 4បាទ
ឡើយយើងកំពុងតែរៀបចំផ្ញើជូនទៅអតិថិជនរបស់យើងនៅខេត្តទាំងពីរតែម្ដងយើងថ្ងៃនេះយើងទៅខាងកកោពោធិ៍សាត់មួយហើយទៅខាងបទីមានជ័យមួយបាទ